ជីកអីណាខ្ញុំកំពុងតែជីកដាមនាងរូបនឹងរៀងនឹងមិនគួរខ្លាយខ្លួនជាអ្នកជីកដាមសោះបងជាអ្នកជីកដាមក្តាមក្តាមក្តាមនៅក្នុងស្រែតាអូនពីចិនអើយបងជីកទេព្រោះក្តាមស្រែវាឆ្ងាញ់
មកលេងមើលទៅត្រីក្លៅក្លែតមកងើយមកលេងមើលទៅត្រីក្លៅក្លែតមកចិញ្ចើមនឹងរត់រកអូនហើយកំថាបងកាញ់ចាំរត់រកអូនហើយកំថាបងកាញ់ตะเกียนจึงจังเอ้ยจะบ่อุณกรรมบ้องบ้องลำดอลตะเกียนจึงจังกับลือยังยังจะอันจะบ่คลั่งบรรดาโกนกับลือยังยังโกนเอ้ยบ่คลั่งบรรดาโกนนะเอ้ยสองเอ้ยจะบ่อูนังจังบองจังเอาดอลชังสองจังตรึกกอบองจำหอออยสรีจังจังจอมตรึกตามกอบอจำหอสรีเวียงจังเอ้ยបាត់ឆ្នាំអើយចាំអូនចាំបងបងអោយអូននឹងបាត់ឆ្នាំមុខសាំងជាប់ដាំត្រូវឆ្នាំអូនស្រីមុខសាំងជាប់ដាំអានឹងត្រូវឆ្នាំអូនស្រីអើយបកលេងមើលទៅត្រីក្រឡៅក្រឡែតមកអើយបកលេងមើលទៅត្រីក្រឡៅក្រឡែតមកចិញ្ចើមអរិទ្ធរោគអូនអើយកំថាបងកាញ់ចិញ្ចើមអរិទ្ធរោគអូនអើយកំថាបងកាញ់បងកំបងបងលឹមដល់ទៅគៀនចាំងអើយចាំបងកំបងបងលឹមដល់ទៅគៀនចាំងកាប់លឺញ៉ាំងញ៉ាំងអានឹងតែបខ្លាំងបណ្ដាកូនកាប់លឺញ៉ាំងញ៉ាំងចាអានឹងបខ្លាំងបណ្ដាកូនណាអើយបាត់ទៀតមួយមកអើយតយ៉ាងណែទៅកាត់អើយបាត់ទៀតមួយមកអើយតយ៉ាងណែទៅកាត់អើយបាត់ចាំបាត់កំបាត់ចាំចំចាំបងចាំអោយដល់ឆឹងសងអើយយីចាំអូនចាំបងចាំអោយដល់ឆឹងសងចាំត្រូវគល់កកបងចាំហោអោយស្រីចាំចាំត្រូវគល់កបងចាំហោអោយស្រីចាំអើយឆ្នាំអើយចាំអូនចាំបងបងឲ្យអូនឯងបិណ្ឌឆ្នាំមុខសាំងជាប់ដាំត្រូវឆ្នាំអូនស្រីមុខសាំងជាប់ដាំចាំត្រូវឆ្នាំអូនស្រីអើយThank you.
ในกระลุงเปลืองอุ่นขนมจันรุ่นทนแต่ผ่านอัดจังไรกันไรมากันจังไรกันไรมากันกันเตกเมียนอัดสะใต้ปีกรบกันเมียนตรงกันใต้ปีตีงบหรือโถอาพบปีกรบไปกรบเมียนตอลมวยไตไอยักเมียนตอลมวยไตเกอการัวจูงพิงเกอการัวจูงพิงไอยักจดลอดอัดไปมาดองนิ่งได้ไปเมียนตรงลิงหายสีอัดจังอัดประเงยสีอัดจังอัดประเงยคิดโดยติดหายพี่ตามจังเตยอัดไปเตยนักเพียนบลเลออัดมวยจักเตยอัตาไอ้เนื้อไอ้ยับพี่กร้อมไตกีไอ้ยับพี่กร้อมไตกีกากะโรเป็นจวงกากะโรเป็นจวงมาในกระลวงบ้านนาเจ้าแน่เจ้าไอ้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 ไ
ចកកែយកខោខ្លួនឲ្យទំនៅតាមវត្តបងកាត់ជួបស្រីអើយចាំជំនុំងាត់ទៅសុំផ្លែចិត្តអូនឲ្យពីលោកមេបាBye.、Uh-huh.
ត្រឹងសំដកត្រឹងដូចជាសំព្រៃសំទីមុតដូចលឹងអីសំដកត្រឹងដូចជាសំព្រៃហាមុតតែបង្កងាយងាយហាមុនចាប់អាប់ងាយងាយចង់ដាក់នឹកនីឲ្យព្រៃទាំងអុំពួកងាយញ៉ោណ້ອຍអើយI'm not afraid to die.
chiêng chiêng đó. Ừ. À dễ. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ួនបងថាម៉េចមាននាងកុំថាអីចឹងមិនចាត់ឲ្យបងខឹងជួនបងថាតាមបរាណលោកអង្គតាលណាក្បត់ទៅចំណាំលោកគ្រូសោតអូណាណាខៃណាបាទទៅចំណាំលោកគ្រូសោតបាទតំពេងក៏តំពេងចុកឲ្យបានតែចិត្តស្លូតបងបាទតំពេងក៏តំពេងចុកឲ្យបានតែចិត្តស្លូតបងមិនឲ្យយកប្តីលោកគ្រូសោតចង់ឲ្យពូចៃក៏ទៅដែរអូណាណាខៃណាចង់ឲ្យបូនចៃក៏ទៅដែរមីនាងកំថាអញ្ចឹងតែមើលយកនឹងខ្ញុំធ្វើតបែអមីនាងកំថាអញ្ចឹងតែមើលយកនឹងខ្ញុំធ្វើតបែធ្វើពីផើមិនឲ្យពីទេពីត្រង់កំណត់គាត់ឯងនិយាយចឹងអូណាណាខៃណាពីត្រង់កំណត់គាត់ឯងនិយាយចឹងមីនាងមិនឲ្យបងទីបងឥតមានប្រកាន់ខឹងតែមីនាងមិនឲ្យតែបងទីបងឥតមានប្រកាន់ខឹងចាំពេលវេលាពេលជប់នឹងបងមិនឲ្យទីអន្តរទូកអូណាណាខៃណាបងមិនឲ្យទីអន្តរទូកអីអកកំដាននឹងពេងឯងនឹងចានតែមាននាងចំហុយអកកំដាននឹងពេងឯងនឹងចានអកឯងឡើងស្មាមានអានឹងថាបងអត់ទីផងអូណាណាតែណាចានណាដាក់បងអត់ទីផងចុះអីប្រងចង្អៃខាងឡាងអង្គាត់នឹងបោមបងចុះអីប្រាចង្អៃខាងឡាងអង្គាត់នឹងបោមបងចាត្រីច្រើនឡងតែជាខ្ញុំមិនរួចអូណាណាខៃណាដល់តែជាខ្ញុំមិនរួចបើចង់ឲ្យបងទៀតក៏តែទៅនៅវិរតីដូចបើចង់ឲ្យបងទៀតក៏តែទៅនៅវិរតីដូចណាជាឯងនឹងរួចបើខួចចិត្តគ្នាម្លឹងម្លឹងអូណាណាខៃណាជាបើខួចចិត្តគ្នាម្លឹងម្លឹងរលំតង់តង់អើយទឹកដំបានព្រះ
ប់បាបានអើយបាបានអើយជាគូអើយក្រុមមួយចប់បានលើកលែងអើយលើហើយគូសាប់បានលើកលែងI'm not afraid.
ស្រីកុំគៀងឯណោះអូនកំពុងទៀតក្នុងដៃស្រីយើងតាទៀតក្នុងគេមិនយ៉ាអីយើងទៀតក្នុងគេយើងមិនយ៉ាអីចុះឡើងមកស្រីប្រយ័ត្នចុះដូចខ្ញុំវិញyeah
បងនឹកមិនអោយរំលងគ្រប់ទៅមិនបាន8ខែផងមិនដេញឆ្លើយដាក់បងថាជាបាវាតែឆ្លើយដាក់បងថាជាបាវាអូវ៉ាសួរសិនម៉ែទូច